ករណីឈ្មោះជីជរ៉ែតបូងយ៉ាងអណាធិបតេយនៅស្រុកបកែវគ្រឿងចាក់រុញដីមួយគ្រឿងនិងរថយន្តមួយគ្រឿងដែលក្រុមឈ្មួញជាច្រានអ្នកបានប្រើប្រាស់ជាមធ្យោបាយសម្រាប់ជីជតបូងនោះត្រូវបានកំឡុងអត្តកាលរដ្ឋាភិបាលស្រុកបកែវចុះសង្គ្រឹបរឹបអូបានយកមករាសាទុកនៅប៉ុស្តិ៍រដ្ឋបាលខុំឡាមិញការចុះបង្ក្រាបគ្រឿងចាក់ឈូសលុបរណ្ដៅតបូងនិងរថយន្តមួយគ្រឿងផងនោះកំឡុងសមតិកិច្ចបានធ្វើឡើងនៅថ្ងៃទី1 វិជ្ជាឆ្នាំ2024ឋិតនៅក្នុងបរិវេណដីចម្ការកស៊ូក្នុងភូមិក្នុងភូមិត្រំឃុំឡាមិញស្រុកបកែវខេត្តរតនគិរីការចុះបង្ក្រាបនោះដែរ គឺយោងតាមបណ្ដឹងរបស់ប្រជាពលរដ្ឋចូលទៅស្ថាប័នអិយការអមសាលាដំបងខេត្តហើយក៏ឈានដល់មានការបង្ក្រាបតែម្ដងដឹកនាំដោយលោកមុតសម្បត្តិរាជអញ្ញារងអមសាលាដំបងខេត្តក្នុងពេលកំពុងចប់បង្ក្រាបនៅទីតាំងជីកត្បូងខាលើនោះកម្លាំងកម្មកកកបាននាំគ្នារត់ប្រសិទ្ធប្រសាចអស់ដោយបន្សល់ទុកនៅគ្រឿងចាក់អាបុលរុញដីលុបរណ្ដៅត្បូងមួយគ្រឿងនិងរថយន្តដឹកមួយគ្រឿងផងដែរនៅទីតាំងបង្ក្រាបនោះដែរ សាព័រមានក្នុងស្រុកក៏បានធ្លាប់ធ្វើការចោទសាយរូចផងដែរកាលពីពេលកន្លងទៅតែហាក់មិនដាល់ឃើញមានសមត្ថកិច្ចឬអាជ្ញាធរចោទធ្វើការបងក្រាបនោះទេទើបតែពេលនេះមានប្រជាពលរដ្ឋធ្វើការបដិងជួលស្ថាប័នអយ្យការអមសាលាដំបងខេត្តបានមានការចោទបងក្រាបបែបនេះតែម្ដងប្រជាពលរដ្ឋនៅទីនោះក៏បានធ្វើការសំណូមពរផងដែរដល់អភិបាលខេត្តនិងមន្ត្រីជំនាញពាក់ព័ន្ធទាំងអស់សូមឲ្យជួយយកចិត្តទុកដាក់ គម្រោងតុកស្កាត់រលកការប្រព្រឹត្តប័ត្រល្មើសធនធានរ៉ែដ៏ខុសច្បាប់ផងនោះព្រោះមានក្រុមឈ្មោះខលខូចជាច្រើននេះដែលតែងតែលួចចូលឆ្មေါកធ្វើសកម្មភាពជីករ៉ែដបូងដោយអនាធិបតីតាមទីតាំងជាច្រើនក្នុងទឹកដីនៅស្រុកបកែវខេត្តរតនគិរីអុំເຄີញមានសមាជិកជំនាញពពព័ន្ធណាចុះមកក្រាបឡើយ អនេអូតូមានលក់នូវទទួកំឡងឡានអគិសនីគ្រប់ប្រភេទសូមទំនាក់ទំនង012និង016 988234